มนุษย์កើតមកតែងតែមានចំណុចខ្លាំងនិងចំណុចខ្សោយឬគុណសម្បត្តិនិងគុណវិបត្តិហើយអ្នកខ្លះយល់ថាការកែប្រែចំណុចខ្វះខាតទើបធ្វើឲ្យយើងខ្លាចជាមនុស្សខ្លាំងហើយគ្មានចន្លោះប្រហោងឯអ្នកខ្លះទៀតគិតថាការផ្ដោតលើការកែប្រែចំណុចខ្វះខាតត្រូវចំណាយពេលយូរហើយត្រូវសង្កត់ភាពខ្លាំងរបស់ខ្លួនឲ្យចុះខ្សោយដូចនេះគេជ្រើសរើសផ្ដោតលើការអភិវឌ្ឍទេពកោសល្យនិងភាពខ្លាំងដែលមានស្រាប់ស្ទើរតែមនុស្សគ្រប់គ្នាចង់ស្វែងរកយុទ្ធសាស្ត្រណាមួយថាជាយុទ្ធសាស្ត្រដ៏ល្អបំផុតសម្រាប់ជីវិតរបស់ពួកគេតើយើងគួរជ្រើសរើសកែប្រែចំណុចខ្វះខាតឬត្រូវបណ្ដុះបណ្ដាលទេពកោសល្យរបស់យើងឲ្យកាន់តែខ្លាំងទី1ប្រសិនបើយើងយកយុទ្ធសាស្ត្រអភិវឌ្ឍចំណុចខ្សោយនេះវាអាចហៅបានថាជាយុទ្ធសាស្ត្របែបប្រពៃណីឬចាស់បុរាណយុទ្ធសាស្ត្រជីវិតបែបនេះអាចនិយាយបានថាបើអ្នកចង់ជោគជ័យអ្នកត្រូវតែពង្រឹងចំណុចខ្វះខាតរបស់អ្នកព្រោះមានតែការកែប្រែចំណុចខ្វះខាតរបស់អ្នកទេទើបអ្នកអាចឈានដល់ភាពជោគជ័យបានដូចជាធុងទឹកប្រសិនជាធុងទឹកមានចន្លោះប្រហោងទឹកនឹងជ្រាបចេញមកក្រៅហើយទឹកក្នុងធុងនឹងមិនអាចពេញបានទេធុងដែលជ្រាបទឹកប្រៀបដូចជាចំណុចខ្វះខាតនិងចំណុចខ្សោយឬគុណវិបត្តិរបស់យើងដូច្នេះហើយគន្លឹះនៃយុទ្ធសាស្ត្រជីវិតទី1នេះប្រសិនបើអ្នកចង់ជោគជ័យអ្នកត្រូវតែរកឃើញចំណុចខ្វះខាតរបស់ខ្លួនឯងហើយត្រូវខំប្រឹងប្រែងកែលម្អចំណុចខ្វះខាតទាំងនេះហើយពង្រឹងវាយុទ្ធសាស្ត្រអភិវឌ្ឍជីវិតបែបនេះប្រាប់យើងថាដរាបណាអ្នកខិតខំប្រឹងប្រែងដល់កម្រិតមួយអ្នកអាចសម្រេចបាននូវគោលដៅណាមួយដែលអ្នកចង់សម្រេចបានទី2យុទ្ធសាស្ត្រជីវិតអភិវឌ្ឍចំណុចខ្លាំងយុទ្ធសាស្ត្រជីវិតនេះគឺជាយុទ្ធសាស្ត្រពឹងផ្អែកលើចំណុចខ្លាំងមនុស្សគ្រប់រូបតែងតែមានចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនជំនួសឲ្យការចំណាយពេលវេលានិងកម្លាំងឥតឈប់ឈរដើម្បីស្វែងរកចំណុចខ្សោយយល់ល្អដើម្បីសម្រេចភាពជោគជ័យអ្នកគួរតែផ្ដោតលើការពង្រឹងចំណុចខ្លាំងរបស់ខ្លួនឯងវិញគុណសម្បត្តិកើតចេញពីភាពប៉ិនប្រសប់ដូច្នេះដំបូងត្រូវស្វែងរកទេពកោសល្យរបស់ខ្លួនឯងជាមុនបន្ទាប់មកពង្រឹងទេពកោសល្យរបស់អ្នកទៅជាគុណសម្បត្តិហើយចុងក្រោយផ្ដោតលើការពង្រឹងគុណសម្បត្តិរបស់អ្នកឲ្យកាន់តែខ្លាំងដើម្បីសម្រេចភាពជោគជ័យឧទាហរណ៍ទេពកោសល្យមួយរបស់អ្នកគឺពូកែទំនាក់ទំនងមនុស្សដែលមានទេពកោសល្យបែបនេះគឺជាមនុស្សដែលពូកែនិយាយពួកគេអាចរៀបរាប់រឿងរ៉ាវអ្វីមួយយ៉ាងរស់រវើកនិងមានភាពទាក់ទាញពីធម្មជាតិនេះគឺជាទេពកោសល្យមួយប្រភេទដូច្នេះអ្នកអាចពង្រឹងទេពកោសល្យទំនាក់ទំនងរបស់អ្នកដោយពង្រឹងចំណេះដឹងនិងជំនាញដែលពាក់ព័ន្ធហើយបន្ទាប់មកស្វែងរកឱកាសដើម្បីធ្វើការថ្លែងសន្ទរកថាឬការបណ្ដុះបណ្ដាលបន្ថែមដូច្នេះវានឹងក្លាយជាអត្ថប្រយោជន៍បន្តិចម្ដងជាចុងក្រោយសូមប្រើប្រាស់អត្ថប្រយោជន៍នេះដើម្បីជួយអ្នកឲ្យទទួលបានជោគជ័យដោយខ្លះជាគ្រូបណ្ដុះបណ្ដាលឬគ្រូបង្រៀនដ៏ល្អម្នាក់ដោយបន្ថែមចំណេះដឹងជំនាញនិងបទពិសោធន៍ការងាររបស់អ្នកឬខ្លះជាមេធាវីដោយបន្ថែមចំណេះដឹងផ្នែកច្បាប់ជំនាញនិងបទពិសោធន៍ការងាររបស់អ្នកដូច្នេះហើយយុទ្ធសាស្ត្រជីវិតទី2គឺពង្រឹងចំណុចខ្លាំងមានន័យថាគឺការមិនអើពើនឹងចំណុចខ្វះខាតរបស់ខ្លួនឯងផ្ទុយទៅវិញយើងគ្រាន់តែគ្រប់គ្រងចំណុចខ្សោយតាមរយៈយុទ្ធសាស្ត្រមួយចំនួនដើម្បីកុំឲ្យចំណុចខ្សោយអាចរារាំងការសម្រេចគោលដៅរបស់យើងនៅក្នុងយុទ្ធសាស្ត្រជីវិតនេះអ្វីដែលសំខាន់បំផុតគឺធ្វើឲ្យភាពខ្លាំងរបស់អ្នកកាន់តែខ្លាំងហើយបន្ទាប់មកអនុញ្ញាតឲ្យវានាំអ្នកទៅរកភាពជោគជ័យតើយុទ្ធសាស្ត្រជីវិតទាំងពីរមានភាពខុសគ្នាអ្វីខ្លះប្រសិនបើអ្នកជ្រើសរើសពង្រឹងចំណុចខ្វះខាតអ្នកក៏អាចសម្រេចបានសមិទ្ធផលតាមរយៈការខិតខំប្រឹងប្រែងបានដែរទោះយ៉ាងណាក៏ដោយសារតែអ្វីដែលអ្នកធ្វើមិនមែនជាទេពកោសល្យរបស់អ្នកនឹងមិនអាចទទួលបានភាពលេចធ្លោឬអស្ចារ្យនោះទេផ្ទុយទៅវិញបើអ្នកជ្រើសរើសយកការពង្រឹងចំណុចខ្លាំងខិតខំប្រឹងប្រែងអភិវឌ្ឍទេពកោសល្យរបស់អ្នកនឹងមានឱកាសក្នុងការឈានដល់កម្រិតកំពូលយុទ្ធសាស្ត្រទាំងពីរគឺមានលទ្ធផលខុសគ្នាប្រសិនបើអ្នកជ្រើសរើសយុទ្ធសាស្ត្រអភិវឌ្ឍចំណុចខ្សោយទីបំផុតអ្នកអាចសម្រេចលទ្ធផលខ្ពស់បំផុតត្រឹមតែ 85% ប៉ុណ្ណោះប៉ុន្តែដំណើរការទាំងមូលនឹងពិបាកខ្លាំងហើយវានឹងពិបាកសម្រាប់អ្នកក្នុងការមានអារម្មណ៍រីករាយនិងពេញចិត្តក្នុងជីវិតកំឡុងពេលដំណើរការនេះការទទួលស្គាល់ខ្លួនឯងនឹងធ្លាក់ចុះជាមនុស្សធម្មតា
ហេតុអ្វីហេតុផលគឺមិនស្មុគស្មាញទេតើអ្នកណាអាចត្រេកអរនិងសប្បាយចិត្តពេលអ្នកតែងតែគិតរាល់ថ្ងៃអំពីវិធីកែខៃចំណុចខ្វះខាតរបស់ខ្លួនឯងផ្ទុយទៅវិញប្រសិនបើអ្នកធ្វើអ្វីៗជារៀងរាល់ថ្ងៃដែលអ្នកអាចធ្វើតាមធម្មជាតិនេះវាច្បាស់ណាស់កាន់តែងាយស្រួលនឹងធ្វើឲ្យអ្នកកាន់តែរីករាយមានបុគ្គលម្នាក់ដែលគេចាត់ទុកថាជាមនុស្សពូកែគាត់មានឋានៈខ្ពស់ក្នុងក្រុមហ៊ុនដ៏ល្បីល្បាញមួយនិងមានប្រាក់ខែដ៏ច្រើនប៉ុន្តែគាត់តែងតែមានបញ្ហាក្នុងការងាររបស់គាត់ទេពកោសល្យរបស់គាត់គឺក្នុងវិស័យទំនាក់ទំនងប៉ុន្តែអ្វីដែលគាត់ធ្វើការគឺតាក់ទងនឹងទិន្នន័យសុទ្ធសាធគាត់បានចំណាយពេលជាច្រើនឆ្នាំដើម្បីសិក្សានិងតស៊ូជាមួយការងារនេះតាមរយៈការងារនេះទេពកោសល្យរបស់គាត់ត្រូវបានគៀបសង្កត់គាត់បានរស់នៅក្រៅទេពកោសល្យរបស់គាត់ម្យ៉ាងវិញទៀតគាត់បានចំណាយពេលវេលានិងកម្លាំងជាច្រើនឆ្នាំលើការបណ្ដុះបណ្ដាលចំណុចខ្សោយរបស់គាត់ដោយសង្ឃឹមថានឹងទទួលបានភាពលេចធ្លោតាមរយៈការខិតខំប្រឹងប្រែងរបស់គាត់ទោះយ៉ាងណាក៏ដោយជាច្រើនឆ្នាំក្រោយមកគាត់ស្រាប់តែដឹងថាទោះបីគាត់ព្យាយាមយ៉ាងណាក៏ដោយក៏គាត់មិនអាចទទួលសមិទ្ធផលលេចធ្លោលោកបានមានប្រសាសន៍ថាពេលខ្លះខ្ញុំឃើញមិត្តរួមការងារផ្សេងទៀតធ្វើការងារងាយស្រួលដោះស្រាយបញ្ហាបច្ចេកទេសហើយការងារហើយមុនពេលកំណត់ជារៀងរាល់ថ្ងៃប៉ុន្តែខ្ញុំវិញត្រូវប្រឹងប្រែងដោះស្រាយបញ្ហាដដែលហើយត្រូវធ្វើការតែម៉ោងជារៀងរាល់ថ្ងៃខ្ញុំស្អប់ខ្លួនឯងដែលមិនឆ្លាតយើងអាចមើលឃើញថាការខិតខំប្រឹងប្រែងខ្លាំងយ៉ាងណាយើងនៅតែអសមត្ថភាពក្នុងការសម្រេចបាននូវគោលដៅដ៏លេចធ្លោហើយវាធ្វើឲ្យយើងអស់កម្លាំងកាយនិងចិត្តគាត់មិនដឹងថាគាត់អាចមានជម្រើសល្អជាងនេះដែរឬទេដូច្នេះតើអ្វីជាជម្រើសល្អជាងនេះជម្រើសល្អគឺជាអ្វីដែលយើងទើបតែនិយាយគឺអំពីចំណុចខ្លាំងបើប្រៀបធៀបនឹងយុទ្ធសាស្ត្រជីវិតទី1ពង្រឹងចំណុចខ្សោយយុទ្ធសាស្ត្រជីវិតទី2ពង្រឹងចំណុចខ្លាំងវាមិនត្រឹមតែអាចពង្រីកដែនកំណត់របស់យើងនិងជួយអ្នកឲ្យសម្រេចបាននូវឧត្តមភាពប៉ុណ្ណោះទេប៉ុន្តែថែមទាំងធ្វើឲ្យអ្នកមានសមត្ថភាពរួបរวมទាំងកម្លាំងកាយនិងកម្លាំងចិត្តលែងស្ថិតក្នុងភាពឈាំឆ្គងហើយមានអារម្មណ៍កាន់តែខ្ពស់ពេញចិត្តនឹងភាពរីករាយនិងការទទួលយកខ្លួនឯងក្នុងដំណើរការនៃការខិតខំប្រឹងប្រែងចុះឥឡូវនេះតើអ្នកជ្រើសរើសជម្រើសមួយណាខ្ញុំជឿថាមនុស្សភាគច្រើននឹងជ្រើសរើសយកចំណុចទី2ដោយមិនស្ទាក់ស្ទើរជាអកុសលមនុស្ស 99% បានជ្រើសរើសយកចំណុចទី1រួចទៅហើយព្រោះដើម្បីតែលុយនិងជីវភាពប្រចាំថ្ងៃហើយពួកគេក៏លែងមានភាពក្លាហានក្នុងការជ្រើសរើសម្ដងទៀតពួកគេក៏មិនជឿលើទេពកោសល្យហើយក៏មិនគិតថាខ្លួនមានទេពកោសល្យដែរដូច្នេះហើយពួកគេបានខកខានពេញមួយជីវិតរបស់ពួកគេតើធ្វើយ៉ាងណាទើបយើងអាចស្វែងរកទេពកោសល្យរបស់ខ្លួនឯងឃើញបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃហើយក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយទៀត